្នូស្រមុកលាន់ខ្លាំងអាចមានកម្រិតដល់ទៅ100ដេស៊ីបែលពលគឺស្មើនឹងសំឡេងម៉ាស៊ីនកាត់ស្មៅរោឬក៏សំឡេងម៉ាស៊ីនឡានធំរោស្រមុកជាប្រធានបទនៃការកំប្លែងលេងសើចរវាងមិត្តភ័ក្តិក៏ប៉ុន្តែគឺជាក្តីរំខានបំផុតសម្រាប់ជីវិតប្តីប្រពន្ធជាពិសេសមានមនុស្សម្នាច្រើនណាស់ដែលមានបញ្ហាស្រមុកនេះធ្វើបើការស្រមុកភាកច្រើនគឺជាអាការៈមិនធ្ងន់ធ្ងរក៏ប៉ុន្តែសម្រាប់ក្រុមគ្រូពេទ្យការស្រមុកបន្ទាប់មកមានការថប់ឬក៏ស្ទះដង្ហើមត្រូវការការព្យាបាលជាចាំបាច់បើតាមកាយវិភាគវិទ្យាមានករណីមិនធម្មតាកើតឡើងទើបមនុស្សដេកស្រមុកស្រមុកគឺជារោគសញ្ញាដំបូងនៃបញ្ហាចរន្តដង្ហើមនេះបើតាមវេជ្ជបណ្ឌិត Gérard Vincent អ្នកឯកទេសវះកាត់ធ្មេញដែលសរសេរសៀវភៅមួយមានចំណងជើងថាបញ្ចប់ការស្រមុកហេតុអ្វីបានជាយើងដេកស្រមុកលាន់ស្នូលស្រមុកបណ្ដាលមកពីផ្លូវដង្ហើមនៅត្រង់បំពង់កត្រូវត្បៀតឬក៏រួមតូចក្នុងពេលគេងលងលក់ជាលិកានៅចុងក្រអូមាត់កន្លើតអណ្ដាតរលាហេតុដូច្នេះបើសរីរាង្គណាមួយរីកលាធំសរីរាង្គនោះអាចជាឧបសគ្គបាំងស្ទះផ្លូវដង្ហើមបានហើយនៅពេលដកដង្ហើមចេញចូលឆ្លងកាត់វានឹងធ្វើឲ្យជាលិកានៅត្រង់កន្លែងនោះញ័ររង្គើទើបបង្កជាសំឡេងដែលយើងហៅថាស្រមុកនេះឯងបញ្ហាស្រមុកនេះមានទំនាក់ទំនងយ៉ាងខ្លាំងទៅនឹងទំនួនមាត្ររបស់មនុស្សជួនកាលការទទួលទានសូរ៉ាច្រើននៅពេលល្ងាចឬក៏ការលេបថ្នាំគេងលក់ក៏អាចជាភ្នាក់ងារបង្កឲ្យគេងស្រមុកបានដែរពីព្រោះថាស្រានិងថ្នាំគេងលក់អាចពន្លាសាច់ដុំខ្លាំងជ្រុលសម្រាប់កុមារមានដុសសាច់នៅបំពង់កធំអាមីដាលក៏ជាមូលហេតុដែលនាំឲ្យក្មេងទាំងអស់នោះគេងស្រមុកបានដែរតើមានសញ្ញាអ្វីគួរឲ្យប្រុងប្រយ័ត្នដែរឬទេស្រមុកមានច្រើនប្រភេទស្រមុកម្ដងម្កាលមិនសូវលាន់ឮខ្លាំងច្រើនតែបង្កឡើងដោយកត្តាខាងក្រៅខ្លួនមួយចំនួនដែលគេងាយរកឃើញនិងកំណត់បានព្រមទាំងអាចជាវាបានយ៉ាងងាយមានជាអាចអាការៈផ្ដាសាយជក់បារីឬក៏ផឹកសូរ៉ាស្រមុកព្រោះមូលហេតុនេះមិនចាំបាច់មានការព្យាបាលឬក៏ការពិគ្រោះជាមួយនឹងគ្រូពេទ្យទេស្រមុកខ្លាំងនឹងជាលក្ខណៈជំងឺគឺជាផលវិបាកនៃគ្រោះកាយមនុស្សពីកំណើតដូចជាមានឆ្អឹងធ្ងន់តូចពេកអណ្ដាតធំឬក៏មានភាពមិនប្រក្រតីនៃប្រព័ន្ធរាងកាយណាមួយក្រៅអំពីប្រព័ន្ធដកដង្ហើមត្រូវបែងចែកឲ្យដាច់រវាងការស្រមុករបស់មនុស្សម្នាក់ពីព្រោះតែមានបញ្ហាដង្ហើមពិបាកដកតាមច្រមុះនិងអ្នកដែលស្រមុកពីព្រោះខ្យល់ដង្ហើមត្រូវស្ទះនៅម្ដុំបំពង់កក្នុងករណីទី1គេសង្កេតឃើញមានក្នុងចំណោមអ្នកស្រមុកតែប្រមាណ 10% តែប៉ុណ្ណោះសំឡេងស្រមុកនេះលាន់ឡើងចេញដោយសារតែភាពញ័រនៃចុងក្រអូមាត់លើពេលដែលខ្យល់ដង្ហើមឆ្លងកាត់ទៅប៉ះអាការៈនេះអាចព្យាបាលជាតែតម្រូវឲ្យអ្នកស្រមុកទៅជួបពិគ្រោះជាមួយនឹងគ្រូពេទ្យផ្នែកឯកទេសច្រមុះត្រជាក់បំពង់កអ្នកមិនអាចដកដង្ហើមតាមច្រមុះបានស្រួលជួនកាលមកពីមានបញ្ហារលាកច្រមុះរ៉ាំរ៉ៃចំពោះករណីស្រមុកនៅបំពង់ខ្យល់វិញអ្នកនឹងមានអារម្មណ៍ហត់នៅពេលភ្ញាក់ពីគេងឈឺក្បាលមានវិបត្តិផ្លូវភេទការឡើងសម្ពាធឈាមឬក៏ថប់ស្ទះដង្ហើមម្ដងម្កាលនៅពេលគេងក៏មានដូច្នេះត្រូវតែទៅពីគ្រូជាដាច់ខាតជំនួយជាមួយនឹងគ្រូពេទ្យឯកទេសផ្នែកដំណេកឯកទេសសួតឬក៏បេះដូងដើម្បីវិភាគរោគសញ្ញារោគក
ការស្រមុកភាកច្រើនគ្មានផ្ដល់ផលវិបាកអ្វីទៅថ្ងៃក្រោយទេក៏ប៉ុន្តែគួរតែមានការតាមដានជាចាំបាច់ចំពោះករណីដែលស្រមុកខ្លាំងដោយដែលអ្នកខ្ញុំបានរៀបរាប់អំបញ្ញមិញថាមានស្រមុកនៅបំពង់ខ្យល់ក្រៃមានការថប់ដង្ហើមពេលគេងភ្លាមៗគ្មានការបន្សល់ទុកនៅផលវិបាកនៃការថប់ដង្ហើមញយៗក្នុងពេលគេងស្រមុកនោះទេក្រៅពីធ្វើឲ្យអ្នកគេងមិនស្កប់អាចលក់បានត្រឹមតែរលីវរលីវហើយត្រូវកន្ត្រាក់ភ្នាក់ក្រញ៉ាងឡើងនៅពេលគេងនៅពេលថ្ងៃទើបលោកអ្នកមានអារម្មណ៍ថាគេងមិនឆ្អែតមិនពេញភ្នែកក៏ប៉ុន្តែប្រសិនបើមានអាការៈបែបនេះយូរយូរទៅទៅថ្ងៃអនាគតនិងសម្រាប់រយៈពេលយូរវិបត្តិស្រមុករហូតដល់ថប់ដង្ហើមស្ទះខ្យល់ប្រមាណតែ10វិនាទីម្ដងម្ដងនេះប្រសិនបើអាចលេចឡើងជាច្រើនដងនឹងធ្វើឲ្យខ្លួនប្រាណរបស់អ្នកខ្វះខ្យល់អុកស៊ីហ្សែនដូច្នេះយើងនឹងអាចមានគ្រោះកាត់ជំងឺបេះដូងកាត់ជំងឺលើសឈាមឬក៏ជំងឺស្ទះសរសៃឈាមបេះដូងនិងរំខានយ៉ាងខ្លាំងដល់ប្រព័ន្ធសរសៃឈាមបេះដូងទាំងមូលហើយការស្រមុកបែបនេះមានប៉ះពាល់យ៉ាងខ្លាំងដល់ប្រដាប់ភេទបុរសជាបាទយ៉ាងដូចម្ដេចចំពោះការស្រមុកដោយពិបាកដកដង្ហើមតាមច្រមុះវិធីព្យាបាលមានលក្ខណៈងាយស្រួលទេនិងសម្រេចបានដោយវិជ្ជបណ្ឌិតឯកទេសផ្នែកច្រមុះត្រជាក់និងបំពង់កក៏ប៉ុន្តែបើជាការស្រមុកដល់ស្ទះបំពង់ខ្យល់ផងពេលខ្លះគេអាចជ្រើសរើសវិធីសាស្ត្រធ្ងន់ធ្ងរគឺការវះកាត់ពង្រីកបំពង់ខ្យល់បង្រួមសាច់ដុំនៅផ្លូវដង្ហើមឬក៏តម្រង់ច្រមុះឬក៏ពាក់ម៉ាស៊ីនជួយដកដង្ហើមដែលរំខានយ៉ាងខ្លាំងនៅពេលគេងជាលក្ខណៈទូទៅជៀសវាងការទទួលទានសុរានៅពេលបាយល្ងាចនិងសូមកុំគេងផ្ងារឲ្យសោះសូមសម្រកទម្ងន់និងគេងផ្អៀងដើម្បីកុំឲ្យអណ្ដាតរបស់លោកអ្នកធ្លាក់ទៅបាំងបំពង់ខ្យល់ដែលជាហេតុនាំឲ្យមានភាពញ័រនៅបំពង់ខ្យល់រួចបញ្ចេញជាសំឡេងស្រមុកឡើងគ្រប់មធ្យោបាយដែលរៀបរាប់មកនេះអាចជួយកាត់បន្ថយការស្រមុកបានក៏ប៉ុន្តែគ្មានទេដំណោះស្រាយជាលក្ខណៈសកលនៅពេលថ្មីៗនេះអ្នកស្រាវជ្រាវជាតិប្រេស៊ីលទើបបានរកឃើញវិធីសាស្ត្រលំហាត់ប្រាណលំអណ្ដាតដែលអាចជួយកាត់បន្ថយការស្រមុកបានដល់ទៅ 36% ហើយបើនៅតែស្រមុកទៀតក៏សំឡេងនោះមិនសូវលាន់ខ្លាំងនឹងថយចុះអស់ដល់ទៅ 56% លំហាត់ប្រាណនេះមានប្រសិទ្ធភាពចំពោះអ្នកស្រមុកខ្សោយមធ្យមនិងខ្លាំងដែលមានរហូតដល់ការថប់ដង្ហើមពេលគេងលក់ម្ដងម្កាលផងមិនចាំបាច់មានសម្លៀកបំពាក់កីឡាឬក៏ស្បែកជើងអ្វីទាំងអស់ប្រសិនបើអ្នកគេងស្រមុកសូមចំណាយពេលវេលា 2-3 នាទីជារៀងរាល់ព្រឹកហាត់ពត់អណ្ដាតនិងក្រអូមមាត់ដោយទី1យកចុងអណ្ដាតទៅទល់នឹងក្រអូមលើរួចរំកិលអណ្ដាតបន្តិចម្ដងបន្តិចម្ដងទៅទល់នឹងគល់ក្រអូមហើយរក្សាជំហរបែបនេះមួយស្របក់ទី2លាអណ្ដាតទៅទល់នឹងផ្ទៃក្រអូមលើរួចសង្កត់អណ្ដាតទាំងមូលប្រឹងធ្វើឲ្យគល់អណ្ដាតឡើងរឹងទល់នឹងបំពង់កតែត្រូវឲ្យអណ្ដាតនៅរក្សាប៉ះធ្មេញជានិច្ចជាចុងក្រោយរុញគល់អណ្ដាតឲ្យប៉ះទៅខាងលើនៃគល់ក្រអូមរួចទន្ទិញពាក្យថាអាឲ្យបានញយដងលំហាត់បែបនេះត្រូវធ្វើជាប្រចាំថ្ងៃនិងច្រើនខែច្រើនថ្ងៃទើបបានទទួលលទ្ធផលល្អហេតុអ្វីយើងត្រូវគិតគូរព្យាបាលការស្រមុកប្រសិនបើគេគិតថាមិនមែនជាជំងឺធ្ងន់ធ្ងរនោះអ្នកដែលស្រមុកខ្លាំងស្រមុកស្ទើរជាប់ឈ្មោះជាជំងឺភ្នាក់ឡើងគ្មានកម្លាំងទេចេះតែងងុយគេងនៅពេលថ្ងៃចង់លក់ម្ដងទាំងកណ្ដាលថ្ងៃទាំងកំពុងដើរគេងមិនឆ្អែតមិនពេញភ្នែក
ផ្ដល់ផលវិបាកយ៉ាងច្រើនដល់យន្តការសិក្សានិងការចងចាំអារម្មណ៍ stress អត្រាជាតិស្ករក្នុងឈាមអាយុនិងសរសៃឈាមបេះដូងគ្រោះថ្នាក់ចរាចរណ៍គ្រោះថ្នាក់នៅកន្លែងធ្វើការព្រមទាំងធ្វើឲ្យឡើងទម្ងន់អ្នកស្រមុកមែនទែនមិនដែលគេងលក់ដល់ស្ថានៈការសុបខ្លាំងនោះទេការគេងលក់សុបខ្លាំងគឺជាចំណាក់កាលនៃការផលិតជាតិអរម៉ូនដែលជាអ្នកចូលរួមចំណែកយ៉ាងខ្លាំងដល់ការលូតលាស់របស់កុមារនិងជាអ្នកដុតខ្លាញ់កុំឲ្យមុខកកខ្លាំងនៅក្នុងខ្លួនរបស់មនុស្សពេញវ័យការធាត់ជ្រុលងាយនឹងបង្កឲ្យមានការថប់ដង្ហើមនៅពេលគេងហើយផ្ទុយទៅវិញគេត្រូវព្យាបាលការថប់ដង្ហើមពេលគេងសិនប្រសិនបើគេចង់បញ្ចុះទម្ងន់ចាតើអ្វីទៅដែលហៅថាគ្រោះថ្នាក់សរសៃឈាមនៅក្នុងខួរក្បាលគ្រោះថ្នាក់សរសៃឈាមក្នុងខួរក្បាលមានរឿងពីរមានដាច់សរសៃឈាមហើយនិងស្ទះសរសៃឈាមក្នុងខួរក្បាលគឺជាបញ្ហាក្នុងសរសៃឈាមដែលទៅអញ្ចឹងខួរក្បាលយើងហ្នឹងគឺដោយសារអាចសរសៃឈាមហ្នឹងវាស្ទះដោយសារដុំកំណកឈាមឬដោយសារសរសៃហ្នឹងវាអត់ល្អទេអញ្ចឹងការនាំឈាមទៅអញ្ចឹងខួរក្បាលអត់បានគ្រប់ទេលោកស្រីចាហ្នឹងក្នុងករណីហ្នឹងយើងហៅថាជំងឺស្ទះសរសៃឈាមក្នុងខួរក្បាលហើយមកផ្នែកទៀតហ្នឹងគឺដោយសារជាតិឈាមហ្នឹងឡើងខ្លាំងខុសធម្មតាឬក៏សរសៃឈាមហ្នឹងវាមានលក្ខណៈមិនល្អផ្សាយអញ្ចឹងទៅវាអាចដាច់ទៅឈាមហ្នឹងចេញទៅក្នុងសាច់ខួរក្បាលណាយើងហៅគ្រោះថ្នាក់ដាច់សរសៃឈាមក្នុងខួរក្បាលផ្សាយឈាមចាចាចុះតែជំងឺពីរហ្នឹងមួយណាវាធ្ងន់ធ្ងរជាងមួយណាជាទូទៅធ្ងន់ដូចគ្នាលោកស្រីបើសិនជាទំហំនៃការប៉ះពាល់សរសៃហ្នឹងធំហើយវាប៉ះពាល់លើសាច់ខួរក្បាលធំណាជាទូទៅទាំងពីរហ្នឹងគ្រោះថ្នាក់ដូចគ្នាចាចុះតើមូលហេតុអីបានជាមានករណីគ្រោះថ្នាក់សរសៃឈាមនៅក្នុងខួរក្បាលមិនថាជាដាច់ឬក៏ជាស្ទះនោះទេមូលហេតុដូចគ្នាឬក៏យ៉ាងម៉េចចឹងមូលហេតុចាមូលហេតុអាចមានច្រើនលោកស្រីប៉ុន្តែមូលហេតុជារួមហើយដែលច្រើនជាងគេហ្នឹងគឺជំងឺលើសឈាមលោកស្រីដែលអត់បានព្យាបាលត្រឹមត្រូវចាហ្នឹងជំងឺលើសឈាមដែលអត់បានព្យាបាលត្រឹមត្រូវក្នុងរយៈពេលមួយយូរជាងទៅអាចមានផលប៉ះពាល់ទៅលើសរសៃឈាមក្នុងខួរក្បាលយើងហ្នឹងអញ្ចឹងអាចបង្កទៅជាការស្ទះឬក៏ពេកខ្លះបង្កទៅជាដាច់សរសៃឈាមក្នុងខួរក្បាលហ្នឹងហើយមានកត្តាផ្សេងៗទៀតមានករណីជំងឺមានលើសជាតិខ្លាញ់ក្នុងឈាមកាន់តែជំងឺទឹកនោមផ្អែមឬក៏ការពិសាបារីមានអីមានច្រើនតបទៀតអត់ស្រីចាចាប៉ុន្តែនាងខ្ញុំចង់ជំរាបសួរបន្តិចថាក្នុងករណីដាច់សរសៃឈាមហើយនៅស្ទះសរសៃឈាមតើមួយណាដែលគេជួបច្រើនញឹកញយជាងគេនៅក្នុងស្ថានភាពប្រទេសកម្ពុជាយើងចាចាលោកស្រីនៅស្រុកខ្មែរយើងក៏ដូចជានៅប្រទេសផ្សេងៗទៀតនៅក្នុងពិភពលោកយើងដែរតាមការសិក្សាទៅគឺឃើញជំងឺស្ទះសរសៃឈាមហ្នឹងមានភាគរយច្រើនជាងជំងឺលើសដាច់សរសៃឈាមលោកស្រីជំងឺជាទូទៅជាមធ្យមវាការសិក្សាលើផលដែលបានមកហ្នឹងវាប្រែប្រួលពីប្រទេសមួយទៅប្រទេសមួយពេលខ្លះទៅឃើញស្ទះសរសៃឈាមហ្នឹងប្រហែលជាក្នុង 70% ពេលខ្លះទៅប្រហែលដល់ 80% ហើយចូលទីហ្នឹងមានជំងឺដាច់សរសៃឈាមហ្នឹងភាគរយតិចជាងនេះចាចាចាទោះបីជាយ៉ាងណាក្តីជំងឺពីរនេះសតេវិធូនធ្ងោដូចគ្នាដូចលោកសាយមានបញ្ហាមិនចឹងហើយមានសញ្ញាអ្វីដែលសម្គាល់ថាយើងកំពុងតែជួបគ្រោះថ្នាក់សរសៃឈាមនៅក្នុងខួរក្បាលដែរទេចាចាចាលោកសាយចាបើក្នុងទំពីរនឹងហ្មងជំងឺគ្រោះថ្នាក់សរសៃឈាមក្នុងខួរក្បាលហ្នឹងគ្រប់សញ្ញា3ធំធំដែលជាទូទៅយើងតែងផ្សព្វផ្សាយទៅសាធារណជនទាំងអស់គ្នាហ្នឹងឲ្យយល់ដឹងពីរឿងនេះហ្នឹងគឺដើម្បីឲ្យគាត់ឆាប់អញ្ជើញមកមន្ទីរពេទ្យឲ្យបានលឿនហ្នឹងលោកស្រីចាចាហ្នឹងគឺមានទី1គឺគាត់ព្រៀមព្រៀមហ្នឹងគាត់មានរោគសញ្ញាវិលមុខមកជំហៀងណាលោកស្រីចាឬគាត់ក៏ទន់ដៃទន់ជើងមកជំហៀងព្រៀមព្រៀមហ្មងករណីខ្លះទៀតអាចមានអាចនិយាយអត់ចេញព្រៀមព្រៀមហ្មងនៅសុខសុខតែគាត់និយាយលេងចេញហ្មងចាមុននេះគឺគ្មានអ្វីសញ្ញាអ្វីមួយដែលយើងថា
ទាញអារម្មណ៍យើងថាឲ្យយើងគិតថាអ្នកត្រូវប្រយ័ត្នអាចមានគ្រោះអាចមានបញ្ហាស្ទះអាចមានបញ្ហាដាច់អីអានឹងគឺអត់មានទេអូជាទូទៅអត់មានរោគសញ្ញាប្រាប់អីមុនទេលោកស្រីប៉ុន្តែរោគសញ្ញាឧទាហរណ៍ថាវាមកឬក៏ទុនដៃទុនជើងឬក៏និយាយអត់ចេញហ្នឹងពេលខ្លះអាចមាននោះរយៈពេលខ្លីហើយទៅធម្មតាវិញភ្លាមលោកស្រីអាហ្នឹងដែលថាភាសាបារាំងថាអតិដងអ៊ីស្គីមិចត្រស្ទ័រលោកស្រីអាហ្នឹងអាចមានបើមិនជានអាការៈហ្នឹងពេលខ្លះប្រជាជនគាត់ថាមកផ្លែតែបាត់វិញថាមានអីធ្ងន់ធ្ងរគាត់គាត់យល់ច្រឡំហីពេលខ្លះគាត់មានបើមិនជានអាការៈហ្នឹងគាត់ត្រូវតែទៅពេទ្យភ្លាមដើម្បីរកមូលហេតុថាហេតុអីគាត់អញ្ចឹងហើយគាត់ត្រូវធ្វើការព្យាបាលដើម្បីបង្ការកុំឲ្យដល់គ្រោះថ្នាក់សរសៃឈាមមែនទែននឹងអាចដងវ៉ាស៊ីលីសេរេតាហ្នឹងណាមកស្អីចាចាអញ្ចឹងចារោគសញ្ញាតែពេលខ្លះមនុស្សគេក្រានអត់មានអាចដងអ៊ីស្គីមិកត្រង់ស្ទាល់ហ្នឹងទេគឺចាប់ផ្ដើមទុនទៅអញ្ចឹងហ្មងខ្ញុំឯងដែលថាធ្ងន់ក្នុងគ្រោះថ្នាក់ការថារោគសញ្ញាមិនថាប្រាប់មុនអត់ទេហើយដើម្បីរោគសញ្ញា clinic បើយើងចែកចង់ចែកថាវាស្ទះឬក៏ដាច់សរសៃឈាមគេទូទៅមិនចែកដាច់ណាត់ 100% ទេគាត់ថាបើសិនជាពេលខ្លះបើសិនខ្សែឈាមនឹងធំខ្លាំងដាច់ភ្លឹបភ្លាមហ្មងជួនណាអ្នកជំងឺមានបញ្ហាស្លប់ភ្លាមភ្លាមហ្មងហើយទុនដៃទុនជើងតាមនឹងនោះគាត់ជាការសម្គាល់មួយមកផ្នែកតូចទេហើយដើម្បីចង់ចែកច្បាស់ថាចេះខ្សែឈាមឬដាច់ខ្សែឈាមគឺមានតែធ្វើការថតឈ្មោះគូក្បាលទេលោកស្រីដូចជា scanner cerebral ឬក៏ EM cerebral ទេដែលអាចបញ្ជាក់ប្រាប់យើង 100% បានចា៎បើសិនជាយើងថតឆ្លងទៅឃើញថាជាការដាច់ឃើញថាជាការស្ទះអញ្ចឹងបានន័យថាមធ្យោបាយជួយនោះប្រហែលជាមានកន្លែងចំណុចខ្លះយើងអាចជួយបានចំណុចខ្លះយើងមិនអាចជួយបានចាចំណុចខ្លះវាហួសព្រំដែននឹងដែលមធ្យោបាយនៃការព្យាបាលក្នុងសម័យបច្ចុប្បន្នយើងនោះយើងអាចជួយបានដែរតែនៅខ្លះនោះស្រីតែតែនៅខ្លះយើងជួយបានចាចាចាលោកស្រីឧទាហរណ៍ថាគាត់ឧទាហរណ៍ខ្ញុំឧទាហរណ៍ថាស្ទះសរសៃឈាមក្នុងគូបាចាស់ណាចាបើមិនជាគាត់មកអញ្ជើញមកឲ្យលឿនដល់មន្ទីរពេទ្យក្នុងរយៈពេល4ម៉ោងដំបូងជាពិសេសគាត់គាត់មានរោគសញ្ញាហើយឃ្លៀមនឹងមកដល់ពេទ្យឃ្លៀមគាត់រូបពេទ្យជំនាញឯកទេសខាងនឹងនឹងគាត់ដឹងជាទូទៅគាត់មានថាធ្វើម៉េចបើមានរោគសញ្ញាអញ្ចឹងមកត្រូវឲ្យលឿនអញ្ចឹងមកដល់លឿនអញ្ចឹងមកដល់ពេទ្យឃ្លៀមនឹងត្រូវធ្វើការថតឆ្លោះឃ្លៀមបើមិនតែថាជាគ្រោះណាស់ស្ទះសរសៃឈាមក្នុងគូបានមែនគឺគាត់ចាប់ផ្ដើមប្រកាសអសន្នឯក្នុងក្រមការងារគាត់ហ្នឹងណាលោកស្រីអញ្ចឹងពួកឯងក្នុងករណីហ្នឹងបើយើងលឿនទាន់បច្ចៈរោគនិឆ័យបានហើយយើងផលិតឈាមគាត់យើងមើលសុខភាពអ្នកជំងឺហ្នឹងថាអត់មានអីរំខានទេយើងមានការព្យាបាលមួយដែលអាចជួយគាត់បានច្រើនឬទៅរំលាយដុំឈាមក្នុងសរសៃគាត់ដែលស្ទះហ្នឹងតែយើងប្រើថ្នាំហ្នឹងវិធីព្យាបាលហ្នឹងយើងហៅក្រមបូលីលោកស្រីយើងមានអាហ្នឹងនៅទីពេទ្យកម្មការយើងសពថ្ងៃនេះណាលោកស្រីអញ្ចឹងយើងចង់ធ្វើការផ្សព្វផ្សាយទៅដល់សាធារណជនយើងហ្នឹងថាបើមានបញ្ហាសង្ស័យថាខ្លួនមានគ្រោះថ្នាក់សរសៃឈាមក្នុងគូក្បាលហ្នឹងសូមអញ្ជើញមកដល់មន្ទីរពេទ្យឲ្យបានលឿនជាទីបំផុតដើម្បីតែយើងអត់មានការរំខានអីទេយើងអាចទទួលការព្យាបាលហ្នឹងជាពុំមានតែការព្យាបាលហ្នឹងមួយគត់ដល់សប្តាហ៍នេះដែលថាអាចជួយអ្នកជំងឺបានច្រើនក្រោយពេលគាត់បានទទួលការព្យាបាលហើយគាត់អាចកាត់បន្ថយអាពិការភាពរបស់គាត់ហ្នឹងហើយនឹងកាត់បន្ថយការស្លាប់ដែរលោកស្រីអញ្ចឹងណាចាចាយើងគិតដោយសារយើងនិយាយអំពីការព្យាបាលដែលយើងអាចនៅមន្ទីរពេទ្យកាលម៉ែតដែលអាចព្យាបាលជួយសង្គ្រោះអ្នកដែលមានអាការៈគ្រោះថ្នាក់ក្នុងសរសៃឈាមក្នុងគូក្បាលបាទដោយសារតែមានដុំកំណកឈាមដោយសារការស្ទះអញ្ចឹងនេះខ្ញុំចង់ជម្រាបសួរថាតើគាត់អាចជំនះភាពពិការរបស់គាត់នឹងបានដែរឬទេចា៎បើក្រោយដែលមានបញ្ហាហើយក្រោយគ្រោះថ្នាក់សរសៃឈាមហើយក្រោយពីការប្រើថ្នាំរំលាយដុំឈាមឲ្យបានលឿនហើយគឺគាត់ត្រូវមានការព្យាបាលដោយក្រុមគ្រូពេទ្យឯកទេសតែយើងបានបង្កើតឡើងដែរនឹងគឺនៅក្នុង Unit Neurovascular ឬក៏ភាសាអង់គ្លេសថា Stroke Unit ណាលោកស្រីចា៎នៅក្នុងនោះគឺមានគ្រប់ជំនាញទាំងអស់ដែលការព្យាបាលនោះវាពិសេសពីជំងឺផ្សេងៗទៀត
ដោយសារមានវិធីថែទាំសម្បត្តិយ៉ាងតាំងពីរបៀបជួយចំណីអាហាររបៀបថែអ្នកជំងឺសារៈរបៀបម៉េចហើយស្របទាំងដែលលោកស្រីមានចាស់មិញហ្នឹងគឺការធ្វើ kinesi therapy គឺហាត់ចលនាដៃជើងគាត់ដែលទន់ឬក៏ភាសានិយាយគាត់ដែលមានបញ្ហានិយាយមិនកើតឬក៏ការលាបអាហារផងគាត់មានបញ្ហាហ្នឹងគឺយើងមានវិធីព្យាបាលអញ្ចឹងមកកាលណាគាត់បានមកដល់ក្នុងទីពេទ្យហើយគាត់បានធ្វើការព្យាបាលនៅកន្លែងយូនីទេនៅរោគអាស៊ីលែនហ្នឹងអញ្ចឹងគាត់យើងមិនមែនតែយើងគឺការសិក្សាជាទូទៅបង្ហាញថាកន្លែងហ្នឹងដែលផ្ដល់ការជាសះស្បើយបានច្រើនជាងផ្នែកផ្សេងផ្សេងទៀតនៅក្នុងទីពេទ្យចា៎លោកស្រីចា៎មានន័យថាយើងខ្ញុំសូមបញ្ជាក់ថាបើសិនជាគាត់ណាដែលគាត់មានគ្រោះថ្នាក់នឹងហើយហើយគាត់ធ្លាក់ខ្លួនពិការហើយមិនមែនជាការអស់សង្ឃឹម 100% ទេគឺយើងនៅតែអាចគាត់ទៅថាពេលខ្លះប្រាប់ពេលវេលាដើម្បីស្ដារស្ថានភាពរបស់គាត់ឡើងវិញមិនថាអញ្ចឹងទេចាចាចាលោកស្រីជាទូទៅអត់ទេយើងមិនអាចគាត់អស់សង្ឃឹមទេកត្តាផ្លូវចិត្តក្រោយរស់នៅតែជាគ្រប់ហ្នឹងក៏ជាកត្តាសំខាន់ណាស់ដែរអញ្ចឹងលោកស្រីហើយអ្នកខ្លះក្រោយមានបញ្ហាឬក៏ទន់ដៃមួយជំហៀងខ្លួនអញ្ចឹងដែលគេសាសនាយើងថាស្លាប់មួយជំហៀងខ្លួនអញ្ចឹងឬក៏អ្នកតាទៀតគាត់និយាយអត់បានអញ្ចឹងគាត់គេទូទៅគាត់មានអារម្មណ៍មិនសូវល្អហ្មងឯងអញ្ចឹងគាត់អាចធ្លាក់ក្នុងភាពដល់មិនស្រួលអីសោះបាច់យ៉ាងទៅគឺធ្លាក់ក្នុងស្ថានភាពថា depression អញ្ចឹងអាចអញ្ចឹងបានអញ្ចឹងគេទូទៅយើងត្រូវព្យាបាលរឿងនឹងទៀតយើងលើកទឹកចិត្តគាត់ហើយយើងតែងជម្រាបគាត់ហ្នឹងគឺជាការពិតថាក្រោយពីថ្ងៃដែលចាប់ដើមគ្រោះថ្នាក់ហើយទៅដល់ក្នុងរយៈពេល6ខែគាត់អាចនឹងមានឱកាសអាចជាសះស្បើយត្រឡប់មកវិញទៅតាមការខិតខំរបស់គាត់ក្នុងការធ្វើចលនាដៃជើងគាត់ហ្នឹងណាលោកស្រីចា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 អានេះគឺក៏អាស្រ័យទៅលើឆន្ទៈរបស់អ្នកជំងឺផ្ទាល់តែម្ដងតែដែរអានឹងសំខាន់ចាអានឹងសំខាន់ណាលោកស្រីយើងតែងជម្រាបគាត់ថាទឹកចិត្តផងលោកពូនមីហ្នឹងសំខាន់ណាគឺលោកពូកុំអស់សង្ឃឹមព្យាយាមហាត់អាចមកវិញគឺបើថាទឹកចិត្តគាត់ខ្លាំងទីទូទៅយើងឃើញការវិវត្តប្រសើរច្រើនជាងអ្នកដែលអត់មានទឹកចិត្តគាត់អស់ចង់ហ្មងចាឥឡូវយើងខ្ញុំសុំវិលត្រឡប់មកថយក្រោយបន្តិចពីព្រោះថាយើងនិយាយកន្លងមកនេះថាជំងឺគ្រោះថ្នាក់សរសៃឈាមនៅក្នុងខួរក្បាលច្រើនតែថាជំងឺនឹងតាក់ទងទៅនឹងមនុស្សចាស់បានន័យថាមនុស្សដែលមានជំងឺនោះចាតែតាមការពិតទៅជំងឺនោះក៏អាចកើតទៅលើអ្នកក្មេងពេញវ័យបានដែរក៏មានករណីលោកស្រីអាចមានគ្រប់អាយុទាំងអស់ចាគ្រាន់តែភាគរយតិចជាងពេលខ្លះទៀតមូលហេតុផ្សេងដែលឲ្យចាស់សរសៃឈាមក្នុងខួរក្បាលជាពិសេសហ្នឹងគឺគាត់អាចនឹងក្មេងប៉ុន្តែគាត់អាចមានជំងឺបេះដូងលោកស្រីហើយគាត់មានបញ្ហាជំងឺពិសេសជំងឺប្រសបេះដូងដែលឲ្យចង្វាក់បេះដូងគាត់ដើរស្មើអញ្ចឹងវាឲ្យមានជាដុំកំណក់ឈាមចេញពីបេះដូងហ្នឹងឡើងទៅលើសរសៃឈាមខួរក្បាលហើយស្ទះសរសៃឈាមក្នុងខួរក្បាលហ្នឹងក៏បានដែរលោកស្រីជួនណាគាត់អាយុតឹង10ឆ្នាំជាងឬក៏20 30ឆ្នាំជាងគឺគាត់អាចមានជំងឺហ្នឹងក៏មានដែរលោកស្រីឬក៏ពេលខ្លះទៀតដោយសារសរសៃឈាមគាត់ហ្នឹងអត់ដល់ប្រសើរអញ្ចឹងវាអាចជំរុញការស្ទះការអីហ្នឹងណាលោកស្រីអាចមានដែរចាមិនអត់ទេចានៅក្នុងប្រទេសបារាំងមានកាសែតជាច្រើនដែលបានចុះផ្សាយចេតដាស់តឿនថាមនុស្សស្រីភេទគឺមានគ្រោះថ្នាក់អាចនឹងកើតជំងឺសរសៃឈាមក្នុងខួរក្បាលហ្នឹងខ្លាំងជាងបុរសបើសិនជាអាយុនៅក្មេងនៅក្មេងនៅក្មេងទៅគេគឺអាយុតិចជាង65តិចជាង70ហ្នឹងណាលោកស្រីអាយុក្រោមហ្នឹងយើងឃើញភាគរយមនុស្សប្រុសដែលកើតមានគ្រោះថ្នាក់សរសៃឈាមក្នុងខួរក្បាលហ្នឹងច្រើនជាងមនុស្សស្រីការកសាដែលចុះផ្សាយហ្នឹងគាត់ក៏មាននិយាយអេកស្ពីកាសិនប្រាប់យើងវិញដែរតែដល់ពេលអាយុថាចាស់ឡើងទៅហ្នឹងគឺចាប់ពី75 80អីឡើងទៅហ្នឹងគាត់សង្កេតឃើញថាដែលថាអាយុចាស់ទៅហ្នឹងឃើញស្រីរៀងច្រើនវិញចុះគាត់បញ្យល់ថាដោយសារពេលអ្នកដែលមានអាយុវែងច្រើនហ្នឹងគឺភាគរយស្រីច្រើនជាងប្រុសស្រីចាដោយសារយើងឥឡូវបាននិយាយច្រើនហើយយើងខ្ញុំចង់វិលមួយថាសុភាសិតខ្មែរយើងថាបើការពារប្រសើរជាងព្យាបាលគ្មានអ្វីប្រសើរជាងបានការពារទុកមុនទេគឺដូច្នេះ
ក្នុងករណីនេះនេះខ្ញុំចង់ជម្រាបសួរលោកស្រីថាតើតើយើងមានវិធីអីការពារកុំឲ្យជួបគ្រោះថ្នាក់សរសៃឈាមនៅក្នុងខួរក្បាលនោះចាចាចាអរគុណលោកស្រីចាសំណួរនេះសំខាន់ហើយមានប្រយោជន៍យ៉ាងទូលំទូលាយហ្មងលោកស្រីចាយើងចង់បានអញ្ចឹងដែរលោកស្រីគឺការបង្ការកុំឲ្យមានជំងឺគ្រោះថ្នាក់សរសៃឈាមក្នុងខួរក្បាលហ្នឹងបើយើងធ្វើបានគឺមានផលប្រយោជន៍ធំធេងណាចំពោះសង្គមជាតិមួយមួយណាលោកស្រីគ្រូអីយើងដឹងហើយកាលណាយើងមិនមានជំងឺគ្រោះថ្នាក់សរសៃឈាមខួរក្បាលវាជាការខាតបង់ធំណាម្ចាស់ខ្លួនហ្នឹងដែលឈឺក្រុមគ្រួសារហ្នឹងហើយគឺប្រទេសជាតិទាំងមូលមិនអញ្ចឹងលោកស្រីចាពួកអីមនុស្សអ្នកដែលកំពុងធ្វើការបានហើយទៅធ្វើការលេខបានវារឿងធំអញ្ចឹងការបង្ការទីមួយឧទាហរណ៍ថាបើគាត់មានបញ្ហាជំងឺលើឈាមគាត់ត្រូវធ្វើការព្យាបាលជំងឺលើឈាមឲ្យបានត្រឹមត្រូវបំផុតត្រូវផ្សាថ្នាំឲ្យបានទៀងទាត់ឧស្សាហ៍គាត់សម្ពាធឈាមហ្នឹងស្អីរឿងធំធំបើអីជាងហ្នឹងហើយទាំងគ្រោះថ្នាក់ដាច់សរសៃឈាមក្នុងគូក្បាលក៏ដូចជាគ្រោះថ្នាក់សរសៃឈាមហ្នឹងគឺមូលហេតុទីមួយចម្បងទីមួយហ្នឹងគឺជំងឺលើឈាមអញ្ចឹងបើអ្នកមានជំងឺលើឈាមត្រូវតែព្យាបាលជំងឺនោះឲ្យបានត្រឹមត្រូវជាទីបំផុតចំណុចមួយឬក៏បន្តមកទៀតបើមានជំងឺទឹកនោមផ្អែមឬមួយក៏មានបញ្ហាលើជាតិខ្លាញ់អីហ្នឹងក៏ត្រូវព្យាបាលឲ្យបានល្អដែរហ្នឹងចំណុចមួយហើយមានការសិក្សាមួយទៀតនៅផ្នែកខាងអាមេរិកគាត់បានធ្វើហ្នឹងគឺមួយទៀតដែលសំខាន់ហ្នឹងគឺផ្លាស់ប្ដូររបៀបរបបរស់នៅគឺសំខាន់ហ្មងរបបរស់នៅមិនបើថាគាត់អត់ដែលចូលចិត្តហាត់ប្រាណហើយគាត់បញ្ហាហ្នឹងគឺគាត់សំខាន់ណាត្រូវចាប់ដើមហាត់ប្រាណហើយហាត់ប្រាណដែលមានសារៈប្រយោជន៍តែអាចជួយបង្ការបញ្ហាសរសៃឈាមក្នុងសុខភាពបានហ្នឹងគឺគាត់សូមឲ្យមួយអាទិត្យយ៉ាងហោចណាបាន3ដងហើយក្នុងម្ដងហ្នឹងយ៉ាងហោចណាបាន40 45នាទីឡើងទៅគេមួយទៀតគឺកត្តាចំណីហ្នឹងក៏សំខាន់ដែរត្រូវបន្ថយជាតិអំបិលឲ្យបានច្រើនតែបើថាព្យាបាលជំងឺលើឈាមគាត់ត្រូវតែបន្ថយអំបិលហើយត្រូវតែប្រសាសាទៅហ្នឹងហើយមួយទៀតហ្នឹងគឺកាត់បន្ថយការពិសាសាច់ក្រហមពីសាច់គោតែអីហ្នឹងគឺថាឲ្យនៅតិចទីបំផុតហើយនៅមួយទៀតហ្នឹងគឺត្រូវបញ្ចូលពួកក្របធម្មជាតិពួកសេតអាលហ្នឹងទៅក្នុងរបបចំណីអាហារស្អីហ្នឹងគឺឃើញអញ្ចឹងគេធ្វើអង្កេតនៅនេះក្រុមអ្នកចូលរួមនៅទីប្រមាណ10000អ្នកហ្នឹងឃើញគេធ្វើការអង្កេតទៅគេឃើញថាចំនួនគ្រួសារស្អីជាងក្នុងបានហ្នឹងឃើញថយចុះបានល្អស្អីហ្នឹងគឺក្រាធំធំសរុបមកវិញហ្នឹងជាបាយជំងឺលើឈាមបានត្រឹមត្រូវក៏ដូចជាជំងឺទឹកនោមផ្អែមនិងរឿងជាតិខ្លាញ់ដែរបន្តមកទៀតគឺការធ្វើលំហាត់ប្រាណឲ្យបានទៀងទាត់ហើយនឹងចុងក្រោយគឺរបបអាហារចា៎អរគុណលោកស្រីសូមបញ្ជាក់ថាលោកស្រីសាស្ត្រាចារ្យរូស៊ីណាគឺជាគ្រូពេទ្យឯកទេសប្រព័ន្ធប្រសាទនៅមន្ទីរពេទ្យកាឡាម៉ែតក្រុងភ្នំពេញ